ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណសួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃពុធទី31ខែមករាឆ្នាំ2018នេះខ្ញុំលឹមកិច្ចហៀងនិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមអ្នកស្រីស៊ូពេជ្រចិន្តានឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅវេលាព្រឹកនេះកិច្ចចរចាសន្តិភាពអំពីសង្គ្រាមក្នុងប្រទេសសេរីចាប់ផ្ដើមធ្វើឡើងក្នុងប្រទេសរុស្ស៊ីទោះណាមានការធ្វើពហិការនិងការរារាំងក៏ដោយប្រទេសចិនត្រៀមខ្លួនសងសឹកនៅស្របពេលមានភាពតានតឹងផ្នែកពាណិជ្ជកម្មជាមួយសហរដ្ឋអាមេរិកប្រធានាធិបតីពូទីននិយាយថាសហរដ្ឋអាមេរិកបានចាត់វិធានការប្រកបដោយអរិភាពនៅក្នុងការចេញផ្សាយបញ្ជីឈ្មោះជនជាតិរុស្ស៊ីដែលមានឥទ្ធិពលនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានបទសម្ភាសន៍ជាមួយនឹងកញ្ញាស៊ីនច័ន្ទពៅរ៉ូសេតអតីតចៅសង្កាត់អូចាអំពីការដែលកញ្ញាទទូចសុំឲ្យមន្ត្រីជាន់ខ្ពស់គណៈបកកាន់អំណាចឈប់រំខានការរកស៊ីហើយបានការពារជំហរមិនចូលរួមគណៈបកនយោបាយផ្សេងលោកអ្នកនាងនឹងបានស្ដាប់បទសម្ភាសន៍នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយអ្នកស្រីស៊ូពេជ្រចិន្តាចាសសូមអញ្ជើញអ្នកស្រីពេជ្រចិន្តាអរគុណអ្នកនាងកញ្ញាលោកអ្នកនាងកំពុងស្ដាប់ការអានព័ត៌មានដោយផ្ទាល់ពីកម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington កិច្ចចរចាសន្តិភាពដែលមានគោលបំណងបញ្ចប់សង្គ្រាមនៅក្នុងប្រទេសសេរីបានអូសបន្លាយអររយៈពេល7ឆ្នាំមកហើយនោះត្រូវបានចាប់ផ្ដើមធ្វើឡើងកាលពីថ្ងៃអង្គារម្សិលមិញបើទោះណាមានការរារាំងការធ្វើពហិការនិងចំនួនតោះតែងគ្នារវាងភាគីដែលត្រូវមានវត្តមានក្នុងការចរចានេះក៏ដោយលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីសេហ្គីឡារ៉ូវបានថ្លែងសន្ទរកថាបើកកិច្ចប្រជុំសន្តិនិកថ្នាក់ជាតិស្ដីពីសង្គ្រាមសេរីដែលមានរយៈពេល2ថ្ងៃធ្វើឡើងនៅឯរមណីយដ្ឋានសមុទ្រខ្មៅស្ថិតក្នុងទីក្រុងស៊ូជីនោះត្រូវបានបង្អាក់ដោយការមិនចូលរួមពីប្រតិភូសេរីនិងសម្ដែងថាជាយោប្រទេសរុស្ស៊ីសន្ទរកថានោះត្រូវបានពន្យាលពេល2ម៉ោងដោយសារតែការចរចានៅបន្តលោកឡារ៉ូវបានអានលិខិតរបស់លោកប្រធានាធិបតីវ្លាឌីមៀពូទីនដែលលោកបានថ្លែងថាស្ថានភាពមានភាពទុំជោដើម្បីប្រែក្លាយសោកនាដកម្មដល់លវិញជូចត់នៅក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសសេរីប្រតិភូសេរីបានចោទប្រកាន់រុស្ស៊ីថាបានសម្លាប់ជនស៊ីវិលស្លូតត្រង់នៅក្នុងប្រទេសរបស់ពួកគេបណ្ដាញទូរទស្សន៍របស់រដ្ឋាភិបាលរុស្ស៊ីបានបង្ហាញពីរូបភាពរបស់កងសន្តិសុខបញ្ជាទៅទស្សនិកជនម្នាក់ឲ្យអង្គុយចុះការរិះគន់នានាទៅលើកិច្ចចរចានៅក្នុងទីក្រុងស៊ូជីដែលគ្រប់គ្រងដោយទូគីនិងអ៊ីរ៉ង់បានចោទប្រកាន់ប្រទេសរុស្ស៊ីថាព្យាយាមលួចយកដំណើរការសន្តិភាពរបស់សេរីពីអង្គការសហប្រជាជាតិនិងស្នើឲ្យមានដំណោះស្រាយដែលមាននិន្នាការទៅរដ្ឋាភិបាលរបស់លោកបាសាអាឡាសាដប្រតិភូដែលដឹកនាំដោយក្រុមប្រឆាំងរបស់សេរីដែលរួមមានក្រុមប្រឆាំងប្រដាប់អាវុធដែលបានធ្វើដំណើរមកពីប្រទេសទូគីនោះបានបដិសេធមិនព្រមចាកចេញពីព្រលានយន្តហោះនៅពេលដែលពួកគេទៅដល់ទីក្រុងស៊ូជីដែលពួកគេបាននិយាយថាពួកគេធ្វើពហិការមិនចូលរួមក្នុងកិច្ចចរចាសន្តិភាពនេះដោយសារតែបរាជ័យក្នុងការដកនិមិត្តសញ្ញារដ្ឋាភិបាលសេរីចេញពីទីតាំងប្រជុំនេះនៅស្របពេលដែលភាពតានតឹងផ្នែកពាណិជ្ជកម្មកំពុងកើនឡើងរវាងសហរដ្ឋអាមេរិកនិងចិននោះមានការព្រួយបារម្ភកើតឡើងក្នុងចំណោមក្រុមហ៊ុនបរទេសនៅក្នុងប្រទេសចិនថាសង្គ្រាមពាណិជ្ជកម្មដែលអាចនឹងកើតឡើងរវាងប្រទេសទាំងពីរនេះអាចនឹងមានផលប៉ះពាល់ដល់អាជីវកម្មរបស់ពួកគេលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានបង្កើនសម្ពាធពាណិជ្ជកម្មលើប្រទេសចិនហើយមន្ត្រីជាន់ខ្ពស់របស់សេដ្ឋវិមានបានថ្លែងថាមេដឹកនាំសហរដ្ឋអាមេរិកនឹងបញ្ជាក់ពីការធ្វើប្រតិកម្មដោយយុទ្ធធននៅក្នុងសន្ទរកថាស្ដីពីស្ថានភាពសហព័ន្ធនៅយប់ថ្ងៃអង្គារលោកត្រាំបានដាក់ចេញរួចបង្ហើយនៅអ្វីដែលអាចត្រូវបានគេជឿថាជាការបើកការប្រកួតប្រជែងក្នុងវិស័យប្រតិកម្មដែលនាពេលថ្មីៗនេះបានបន្ថែមពន្ធទៅលើការនាំចូលបន្ទះសូឡានិងម៉ាស៊ីនបោកខោអាវវិធានការបន្ថែមលើវិស័យប្រតិកម្មនឹងត្រូវប្រកាសឡើងក្នុងពេលឆាប់ៗនេះលោក William Zarit ប្រធានសភាប្រតិកម្មអាមេរិកនៅក្នុងប្រទេសចិនបានថ្លែងថាប្រសិនបើការនេះនៅតែបន្តទៅមុខទៀតនោះក្រុមមន្ត្រីរបស់ប្រទេសចិនបានប្រាប់ខ្ញុំថានឹងមានការសងសឹកត្រឡប់ទៅវិញហើយពួកគេបានប្រាប់ទៅភាគីភាគព័ន្ធនានាថាប្រសិនបើចិនចង់សងសឹកមែននោះគេនឹងចាត់វិធានការដែលមានសភាពចាស់ទុំនិងជាក់លាក់ដែលនឹងមិនធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចរបស់ចិននោះទេ
78%នៃអ្នកឆ្លើយសំណួរបានយល់ថាទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងចិនពិតជាមានសារៈសំខាន់ខ្លាំងណាស់បើប្រៀបធៀបទៅនឹងកាលពីឆ្នាំ2015មានត្រឹមតែ 64% នោះប្រធានាធិបតី Vladimir Putin នៃប្រទេសរុស្ស៊ីនិយាយថាសហរដ្ឋអាមេរិកបានចាត់វិធានការប្រកបដោយអារិភាពដោយការបញ្ចេញបញ្ជីឈ្មោះលំអិតពីមនុស្ស210នាក់ដែលមានទំនាក់ទំនងខាងទ្រព្យសម្បត្តិនិងនយោបាយនិងមានទំនាក់ទំនងដ៏ជិតស្និទ្ធជាមួយរដ្ឋាភិបាលរុស្ស៊ីក៏ប៉ុន្តែលោកពូទីនបាននិយាយថានឹងមិនទាន់មានចំណាត់ការភ្លាមៗដើម្បីធ្វើការសងសឹកនេះទេក្រសួងរដ្ឋនាគារសហរដ្ឋអាមេរិកបានចេញផ្សាយបញ្ជីឈ្មោះនោះកាលពីថ្ងៃច័ន្ទដែលបានតម្រូវដោយសភាកាលពីខែសីហាឆ្នាំមុនក្នុងគោលបំណងដាក់ទណ្ឌកម្មប្រទេសរុស្ស៊ីចំពោះការជ្រៀតជ្រែកក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកកាលពីឆ្នាំ2016ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ ត្រាំបានចុះហត្ថលេខាដោយស្ទាក់ស្ទើរទៅលើច្បាប់នោះហើយពួកមន្ត្រីរដ្ឋបាលបាននិយាយកាលពីថ្ងៃច័ន្ទថាมันមានផែនការភ្លាមៗដើម្បីដាក់ទណ្ឌកម្មថ្មីលើរដ្ឋាភិបាលរុស្ស៊ីនោះទេក្នុងសេចក្តីថ្លែងការណ៍ជាលិខិតអសររបស់លោកស្រី Heather Nauert អ្នកនាំពាក្យសេតវិមានបាននិយាយថាវិធានការនេះបានប៉ះពាល់ដល់ក្រុមហ៊ុនរុស្ស៊ីរួចទៅហើយពួកមន្ត្រីរដ្ឋាភិបាលរុស្ស៊ីជាច្រើនមានប្រតិកម្មដោយការខឹងសម្បារទៅនឹងរបាយការណ៍របស់សហរដ្ឋអាមេរិកនេះនាយករដ្ឋមន្ត្រីរុស្ស៊ីលោក Dmitry Medvedev និយាយថាច្បាប់នេះនឹងធ្វើឲ្យប៉ះពាល់ដល់ទំនាក់ទំនងយូរអង្វែងការទាត់ចោលកិច្ចចរចាសន្តិភាពរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ ត្រាំជាមួយក្រុមតាលីបង់បានបង្កឲ្យមានប្រតិកម្មយ៉ាងខ្លាំងពីក្រុមបះបោរអ៊ីស្លាមនិងធ្វើឲ្យក្រុមសកម្មជនអាហ្វហ្គានីស្ថានតស៊ូប្រឆាំងនឹងការបន្តប្រើប្រាស់យោធាដើម្បីបញ្ចប់សង្គ្រាមនៅអាហ្វហ្គានីស្ថានលោក Zabihullah Mujahid អ្នកនាំពាក្យក្រុមតាលីបង់ថ្លាក់បានថ្លែងថាធាតុពិតនៃសង្គ្រាមនិងសន្តិភាពមិនមែនចេញពីរដ្ឋាភិបាលក្នុងក្រុងកាប៊ូលនោះទេប៉ុន្តែចេញពីអាមេរិកប៉ុន្តែសេចក្តីថ្លែងការណ៍នាពេលថ្មីៗនេះរបស់លោកត្រាំបានធ្វើឲ្យយើងឃើញកាន់តែច្បាស់លោកត្រាំបានបដិសេធមិនចរចាជាមួយក្រុមបះបោរនិងបានប្រាជ្ញាថានឹងបញ្ចប់សង្គ្រាមនេះបន្ទាប់ពីមានការវាយប្រហារភេរវកម្មនៅក្នុងរដ្ឋធានីកាប៊ូលដែលបានសម្លាប់មនុស្សអស់រាប់រយនាក់នោះលោកត្រាំបានថ្លែងទៅកាន់ប្រតិភូក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅឯសេតវិមានកាលពីថ្ងៃច័ន្ទថាពួកគេសម្លាប់មនុស្សគ្រប់ទីកន្លែងជនស្រុកត្រង់ត្រូវបានគេសម្លាប់គ្រប់ទិសទីដូច្នេះយើងមិនចង់ចរចាជាមួយក្រុមតាលីបង់ទេយើងប្រហែលនឹងអាចចរចាជាមួយពួកគេនៅពេលណាមួយប៉ុន្តែមិនមែននៅក្នុងពេលឆាប់ៗនេះទេនៅក្នុងសេចក្តីថ្លែងការណ៍របស់អ្នកនាំពាក្យក្រុមតាលីបង់ដែលបានដាញផ្សាយព័ត៌មានបានរាយការណ៍ថាក្រុមតាលីបង់បានថ្លែងថាលោកត្រាំនិងសម្ព័ន្ធមិត្តរបស់លោកដែលគ្រប់គ្រងសង្គ្រាមនឹងទទួលបានប្រតិកម្មតបវិញស្មើគ្នាប៉ុន្តែមិនមែនជាផ្កាកុលាបពីក្រុមតាលីបង់នោះទេលោក Paul Ryan ប្រធានរដ្ឋសភាសហរដ្ឋអាមេរិកកំពុងថ្លែងការពៀផែនការដែលគ្រប់គ្រងដោយគណៈបក្សសាធារណរដ្ឋដើម្បីផ្សព្វផ្សាយពីកំណត់ត្រាសម្ងាត់មួយដែលបង្ហាញថាមានភាពលំអៀងទៅខាងក្រសួងយុត្តិធម៌ប្រឆាំងនឹងលោកប្រធានាធិបតី Donald Trump លោក Ryan បានថ្លែងការពីថ្ងៃអង្គារថាមានសំណួរស្របច្បាប់ជាច្រើនអំពីថាតើសេរីភាពរបស់ពលរដ្ឋអាមេរិកត្រូវបានគេរំលោភបំពានឬយ៉ាងណានោះនៅស្របពេលដែលអាញាធិបតីស្វែងរកការត្រួតពិនិត្យការតាក់ទងរបស់លោក Heather Page ទីប្រឹក្សាយុទ្ធនាការរបស់លោក Trump ជាមួយនឹងទីភ្នាក់ងាររបស់រុស្ស៊ីលោក Ryan ថ្លែងបន្តថាប្រហែលជាមានការប្រព្រឹត្តខុសដោយបុគ្គលិករបស់ FBI ទៅសង្កាត់អូចាកញ្ញាស៊ីនច័ន្ទពៅរ៉ូសេតនៅក្រុងបាត់ដំបងខេត្តបាត់ដំបងតែកំពុងបើកកន្លែងលក់នំបញ្ចុកនិងអាហារសម្រន់ផ្សេងទៀតក្នុងក្រុងបាត់ដំបងបានទទូចស្នើសុំតំណាងរាស្ត្រខេត្តបាត់ដំបងនៃគណៈបកប្រជាជនកម្ពុជាគឺលោកឈៀងវុនឲ្យឈប់បង្កការរំខានការរកស៊ីរបស់កញ្ញាក្រោយអ្នកតំណាងរាស្ត្ររូបនេះបានបង្ហោះសារលើទំព័រ Facebook របស់លោកដោយបានលើកឡើងតាមអត្ថន័យដើមថាខ្ញុំបានឃើញអ្នកដែលបានប្រកាសគាំទ្រចលនាឧទាមចេញចូលហាងលក់នំបញ្ចុកនេះហើយខ្លះបានទាំងជួយជូតការ៉ូជូតតុកនិងបំរើភ្ញៀវទៀតផងបើទីនេះត្រូវបានប្រើប្រាស់ជាកន្លែងប្រមូលផ្ដុំរងើកភ្លើងនោះគឺពិតជាគ្រោះថ្នាក់ណាស់សម្រាប់រ៉ូសេតហើយมันអាចអត់អោនឲ្យបានឡើយសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងលោកហូរ៉ាស្មីនៃ VOA និងកញ្ញាស៊ីនច័ន្ទពៅរ៉ូសេតដែលបានធ្វើឡើងការពីល្ងាចថ្ងៃច័ន្ទនេះដូចតទៅបាទជំរាបសួរកញ្ញារ៉ូសេតបាទខ្ញុំរ៉ាស្មីពីខាង VOA ទៅបាទចាជំរាបសួរ
នឹងឲ្យចង់ឲ្យកញ្ញាជួយបញ្ជាក់ថាតើអាការដែលខាងលោកឈៀងពុនគាត់សរសេរលើ Facebook ថាកន្លែងកញ្ញាលក់ដូងជាកន្លែងដែលមានក្រុមអទៀមអីគាត់ចូលទៅញឹកញាប់នោះហើយវាអាចបង្កគ្រោះថ្នាក់តើកញ្ញាយល់ថាអាការលើកឡើងរបស់គាត់វាអាចមានផលប៉ះពាល់មកដល់ការរកស៊ីឬក៏ជីវិតនយោបាយឬក៏ផ្ទាល់ខ្លួនយ៉ាងម៉េចទេបាទតែដូចខ្ញុំបានជំរាបនៅបណ្ដាញសង្គម Facebook របស់ខ្ញុំសិនរ៉ូសិតអ៊ីចឹងថាអ្វីណាដែលគាត់បានចូលទៅ comment ជាសាធារណៈនៅក្នុង Facebook របស់យើងខ្ញុំហ្នឹងគឺជាការគម្រាមកំហែងគឺជាការបដិឆ្នាំបាយរបស់យើងខ្ញុំហើយក៏អាចមានគ្រោះថ្នាក់ចំពោះខ្ញុំទៅថ្ងៃខាងមុខនឹងដែរពីព្រោះអីគាត់មិនមែនជាពលរដ្ឋសាមញ្ញធម្មតាឯណាគាត់គឺជាអ្នកតំណាងរាជហើយបើតាមអ្វីដែលគាត់ធ្លាប់បានជួបខ្ញុំកន្លងមកតាំងពីនៅខ្ញុំជាចៅសង្កាត់គាត់ថាគាត់ធ្វើការងារធំហ៎គាត់ខាងកិច្ចការក្រសួងការងារបរទេសស្អីគេអញ្ចឹងហើយអ្វីណាដែលគាត់បានសរសេរនៅបណ្ដាញសង្គមនៅក្នុង Facebook របស់ខ្ញុំហ្នឹងវាធ្វើឲ្យប៉ះពាល់ដល់មុខរបររបស់ខ្ញុំដែលនាងខ្ញុំទើបតែប្រកបមុខរបរនេះរយៈពេលតែមិនដល់2ខែផងហើយគាត់បានមកទទួលទានអាហារនៅហាងនាងខ្ញុំរូសិតហ្នឹងគឺបានមួយដងហើយគាត់បាននាំគ្នាគាត់មកទទួលទានពេលនោះក្នុងនាមខ្ញុំជាម្ចាស់ហាងហើយក៏ធ្លាប់ស្គាល់គាត់ធ្លាប់ប៉ះសម្ដីជាមួយគាត់ការនាងខ្ញុំជាសង្កាត់ក៏ប៉ុន្តែពេលនេះខ្ញុំខ្លាចទៅជាអ្នកលក់ដូរហើយអញ្ចឹងខ្ញុំអត់មានគិតនឹងមានការគណៈបកនយោបាយណាទៀតទេអ្នកដែលចូលមកដល់ហាងនាងខ្ញុំសុទ្ធតែជាភ្ញៀវរបស់នាងខ្ញុំមិនថាគាត់ឬមួយអ្នកណាគេឬមួយអ្នកដែលធ្លាប់ស្អប់ខ្ញុំអ្នកដែលអីអីខ្ញុំទេគឺអ្នកដែលគេឈានជើងចូលមកកន្លែងនាងខ្ញុំនាងខ្ញុំត្រូវតែទទួលស្វាគមន៍យ៉ាងកក់ក្ដៅក្នុងនាមខ្ញុំជាអ្នកលក់ចាជាអ្នកលក់ប៉ុន្តែយើងឃើញក្រោយមកចាឃើញថ្មីថ្មីនេះកាលពីថ្ងៃទី26ហ្នឹងគាត់ចូល comment គាត់និយាយមិនប៉ັດគាត់ថាខ្ញុំទៅលួចថតគាត់គ្មានអ្នកណាទៅលួចថតគាត់បើគេថតគាត់គេដែរឲ្យគាត់ឃើញប៉ុន្តែជាធម្មតាទេក្មេងៗដែលគាត់ជាអ្នកលក់ដូរនៅកន្លែងនឹងខ្ញុំចាពួកគាត់ស្គាល់គាត់ច្បាស់ណាស់អញ្ចឹងពួកគាត់មានការបារម្ភថាខ្លាចគាត់មកធ្វើបាបខ្ញុំអញ្ចឹងយើងមានវីដេអូយើងមានអីជាភ័ស្តុតាងពេលថ្ងៃណាមួយខ្លាចមានអ្វីដែលធ្វើឲ្យប៉ះពាល់ដល់រូបនាងខ្ញុំអញ្ចឹងឆ្លាប់ថ្មីថ្មីនេះថ្ងៃទី26គាត់ចូល comment ថាកន្លែងនាងខ្ញុំជាកន្លែងដែលគាំទ្រចរណាឧទាមហើយខ្ញុំខ្លួនឯងខ្ញុំមិនដឹងថាចរណាឧទាមនឹងស្អីគេផងហើយឲ្យគាត់ទៅ comment បែបហ្នឹងធ្វើឲ្យប៉ះពាល់ដល់មុខរបរនាងខ្ញុំហើយគ្រាន់តែក្នុងនាមខ្ញុំដែលទើបតែបាត់បង់តួនាទីមកប្រកបរបររស់ជីវិតដោយសុចរិតជាងត្រង់ដើម្បីបានប្រាក់កម្រៃចិញ្ចឹមម្ដាយមិនបានឬមួយក៏គាត់ចង់ឲ្យពលរដ្ឋខ្មែរក៏ដូចជាអ្នករស់ជីវិតទាំងឡាយចាស់ដែលប្រកបមុខរបរដោយកម្លាំងញើសឈាមរបស់គេហ្នឹងទៅគ្រប់គ្រងគាត់ទៅផ្លេចអនសាតូនៅអ្វីណាដែលគាត់បានធ្វើបានគេអាចរស់បានអញ្ចឹងខ្ញុំសូមបញ្ជាក់ថាអ្វីណាដែលគាត់ក្នុងនាមគាត់ជាអ្នកនយោបាយជាអ្នកតំណាងរាស្ត្រហើយដែលគាត់ចូល comment បែបហ្នឹងគឺមិនត្រឹមត្រូវទេហើយខ្ញុំអាចមានបញ្ហាទី1គឺអាចភៀវមានការព្រួយបារម្ភខ្លាចទី2គឺអាចឈានទៅរកការបិទហាងនឹងខ្ញុំទី3គឺសុវត្ថិភាពផ្ទាល់ខ្លួនរបស់យើងខ្ញុំពីព្រោះការចោទប្រកាន់របស់គាត់គឺខ្លាំងណាស់គឺសិតតែជាកន្លែងមួយដែលក្រុមចលនាឧទាមណាចេញចូលដើម្បីបង្កាត់ភ្លើងងើកអីណាដែលអ្វីដែលគាត់សរសេរនៅក្នុងបណ្ដាញសង្គមខមមិននៅក្នុង Facebook អញ្ចឹងហើយខ្ញុំព្រួយបារម្ភមែនទែនក្នុងការអ្វីដែលគាត់បានលើកឡើងហើយអំពីការប្រឈមទៅនឹងសុវត្ថិភាពរបស់យើងខ្ញុំបន្ទាប់ពីគាត់ comment អីហើយតើមានអាជ្ញាធរណាឬក៏សមត្ថកិច្ចមានអីគាត់ទៅឃ្លាំមើលដូចដែរទេខ្ញុំបានសង្កេតឃើញមានសមត្ថកិច្ចមានឡានមានអីជិះតែមិនចេះទៅដងប៉ុន្តែខ្ញុំមិនសង្កេតឋានថាគេមកឃ្លាំមើលឬមួយយ៉ាងម៉េចទេប៉ុន្តែគាត់និយាយថាអ្វីដែលខ្ញុំឃើញខ្ញុំឃើញឡានឃើញម៉ូតូខ្លះដែលខ្ញុំកន្លងមកខ្ញុំស្គាល់ខ្ញុំអីឃើញជិះកាត់មួយថ្ងៃពីរបីជើងវិញទៅឆ្វាយអីហ្នឹងទៅប៉ុន្តែហ្នឹងជាសិទ្ធិរបស់ពីអាជ្ញាធរជួនកាលគេមកការពារអីផ្សេងក្រៅពីហ្នឹងក៏ប៉ុន្តែយើងឃើញថាថ្ងៃនេះគឺតាមរយៈដែលខ្ញុំបានមើលឃើញការបង្ហោះក្នុងសង្គម Facebook ថាគាត់បានឲ្យសមាជិកមកឃ្លាំមើលហើយបើដូច្នេះមែនខ្ញុំសូមជំរាបទៅវិញថាមិនចាំបាច់មកឃ្លាំមើលទេបើថា
ខ្លាច់កន្លែងខ្ញុំជាកន្លែងមួយដែលគាំទ្រចរណសៀមឬមួយចរណសៀមចិនចូលសូមដាក់សមត្ថកិច្ចមួយយាមនៅក្នុងទ្វារហាងរបស់ខ្ញុំតែម្ដងទៅចា៎សំណុកខ្ញុំមិនបាច់ចាំបាច់ដាក់កាមេរ៉ាសុវត្ថិភាពបាទបាទប៉ុន្តែកញ្ញាមើលទៅតើកញ្ញាមានឆ្ងល់ហេតុអីបានជាលោកឈៀងពុនគាត់ច្រើនតែទៅទៅថាជួបកញ្ញាអញ្ចឹងហើយកន្លងមកមានផុស Facebook ថាគាត់ទៅរោរឿងនេះតើគាត់មានបំណងចង់ទាញឲ្យកញ្ញាចូលក្នុងគណៈបកប្រជាជនឬក៏គាត់មានបំណងអីផ្សេងឬយ៉ាងម៉េចហ្នឹងបាទចាខ្ញុំមិនដឹងអំពីបំណងរបស់គាត់តែគាត់ដឹងច្បាស់មានតែខ្លួនគាត់ទេគឺគាត់ដឹងច្បាស់ថាបំណងគាត់ដែលគាត់ធ្វើកន្លងមកតែគាត់មានបំណងអីខ្ញុំមិនអាចខ្ញុំសន្និដ្ឋានបំណងនៅក្នុងចិត្តរបស់គាត់បានទេប៉ុន្តែអ្វីដែលខ្ញុំនិយាយគឺនៅពេលដែលខ្ញុំឃើញការសរសេររបស់គាត់នៅក្នុងការ comment Facebook របស់ខ្ញុំជាសាធារណៈរីឯបំណងក្នុងចិត្តរបស់គាត់ខ្ញុំមិនសន្និដ្ឋានទេពីព្រោះខ្ញុំប្រួយបារម្ភដែរខ្លាចលេះមួយលេះពីរទៅខ្លាចគេប្តឹងខ្ញុំទៅហើយខ្ញុំគ្រាន់តែមករោស៊ីធម្មតាលក់នំបញ្ចុកមួយថ្ងៃអស់30 40គីឡូលក់នំខ្មែរប៉ុណ្ណឹងតិចតួចដើម្បីចិញ្ចឹមម្ដាយហើយតើវាមានទោសតើវាខុសច្បាប់ឯណាដែលតម្រូវឲ្យពួកគាត់នឹងមកឃ្លាំមើលហើយតើដូចជាតើឲ្យខ្មែរឯណាទៅរួចបានតទៅទៀតទៅហើយខ្ញុំឲ្យខ្ញុំរត់ទៅណាទៀតឲ្យខ្ញុំទៅធ្វើស្អីទៀតហើយបើសិនជាថ្ងៃណាមួយមានការបិទខាងខ្ញុំឲ្យខ្ញុំទៅប្រកបមុខរបរមានតែខ្ញុំនឹងរែកនំបញ្ចុកលក់ឬមួយក៏ខ្ញុំមូនណែនដៅលក់ក្នុងផ្សារហើយពួកពូខ្ញុំมันមានប្រាក់ចំណូលឯណាក្រៅតែពីប្រកបមុខរបរសុចរិតបានលុយបន្តិចបន្តួចក្រាន់បងរំលោះផ្ទះសងបំណុលគេហើយនឹងបងថ្លៃទឹកភ្លើងនិងដោះស្រាយជីវភាពប្រចាំថ្ងៃហើយក៏ដូចជាខ្ញុំបានជួយចែករំលែកការចំណេញរបស់ខ្ញុំនឹងទៅដល់បងប្អូនដែលគាត់អត់មានការងារធ្វើឲ្យប្រាក់ខែគាត់7 8នាក់អញ្ចឹងដែរអញ្ចឹងបើគាត់ជាអ្នកតំណាងរាជដែលគិតអំពីរាជគួរណាស់តែគាត់យកអ្វីដែលគាត់សរសេរទៅពិចារណាឡើងវិញថាតើវាប៉ះពាល់អីខ្លះដល់ពលរដ្ឋសាមញ្ញដូចជានាងខ្ញុំហើយខ្ញុំសូមបញ្ជាក់ថាគណៈបក្សសង្គ្រោះជាតិត្រូវបានតឡាការរំលាយហើយទោះបីខ្ញុំជាពលរដ្ឋធម្មតាខ្ញុំមិនពេញចិត្តនៅសារក្រមរបស់តឡាការក៏ប៉ុន្តែក៏យើងមិនអាចទៅប្រឆាំងសារក្រមរបស់តឡាការបានទេអ្នកណាហ៊ានប្រឆាំងតឡាការគឺគុកហើយចា៎អញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតសូមឲ្យខ្ញុំរួចផងបងមិនចង់ឲ្យខ្ញុំខ្មែរម្នាក់រស់តើឲ្យខ្ញុំទៅរស់នៅឯណាព្រោះតែខ្ញុំប្រកបមុខរបរសាមញ្ញម្នាក់ហើយដូចគាត់ការគាត់មកពិសានំបញ្ចុកនៅកន្លែងនេះខ្ញុំក៏គាត់និយាយអំពីនយោបាយប្រាប់ខ្ញុំដែរនិយាយថាគាត់មិនចេះចង់ហ្នឹងទៅប៉ុន្តែយើងទៅចាប់មិនទៅចាប់អារម្មណ៍ទេពីព្រោះខ្ញុំខ្លាចតែជាអ្នកដែលរកស៊ីហើយអញ្ចឹងរាល់ការបញ្ចេញមតិរបស់ភ្ញៀវអានឹងជាសិទ្ធិសេរីភាពរបស់ភ្ញៀវគេចង់និយាយថាមិនថាទៅតែកុំឲ្យអ្វីណាដែលធ្វើឲ្យខុសច្បាប់ពីរដ្ឋាភិបាលប៉ុណ្ណឹងឯងបាទប៉ុន្តែកញ្ញាជំហរផ្ទាល់តើគ្រប់គ្រងចលនាសង្គ្រោះជាតិនឹងទេឬក៏មិនអាចបញ្ជាក់បានទេបាទចា៎ខ្ញុំនឹងរងចាំមើលគណនីទេខ្ញុំមិនទាន់បង្ហាញថាគ្រប់គ្រងឬមួយមិនគ្រប់គ្រងទេដោយពលរដ្ឋខ្មែរទាំងអស់គាត់បានដឹងហើយធម្មតាជាទូទៅគណៈបកសង្គ្រោះជាតិគឺត្រូវបានតុលាការបានរំលាយហើយអញ្ចឹងគណៈតុលាការបានរំលាយហើយគឺពួកខ្ញុំមិនថាតែខ្ញុំទេក្រុមប្រឹក្សាឃុំពិសាដតីទៀតដែលបានជាប់ឆ្នោតពីពលរដ្ឋអ្នកខ្លះទៅរោទីតាមជាធម្មតាវិញហើយយើងមិនទាន់សម្រេចចិត្តថាយ៉ាងដូចមួយដេចទេពេលនេះខ្ញុំគិតពង្រឹងមុខរបររបស់ខ្ញុំសិនពីព្រោះខ្ញុំត្រូវការប្រាក់កម្រៃចិញ្ចឹមម្ដាយខ្ញុំអញ្ចឹងរាល់អ្វីណាដែលតាក់ទងទៅនឹងរឿងបញ្ហាអីផ្សេងៗខ្ញុំអត់បានគិតទៅដល់ចំណុចផ្សេងក្រៅតែពីខ្ញុំពង្រឹងមុខរបររបស់ខ្ញុំទេប៉ុន្តែបើគាត់ចាបើគាត់ជាអ្នកនយោបាយហើយបើគាត់ជាអ្នកតំណាងរាស្ត្រនៅមណ្ឌលខេត្តបាត់ដំបងបើគាត់ធ្វើបាបរាស្ត្រជាធម្មតារាស្ត្រតែងតែមានការរើបំរាស់ហើយកន្លែងណាមានការជិះជាន់កន្លែងណាមានការរើបំរាស់ហើយអញ្ចឹងសូមឲ្យគាត់បើចង់បានសម្លេងឆ្នោតពីរាជសូមឲ្យគាត់ធ្វើអំពើត្រឹមត្រូវសូមឲ្យគាត់ធ្វើអំពើសុចរិតទៀងត្រង់សូមឲ្យគាត់ធ្វើអំពើល្អដើម្បីទៅតាក់ទាញសម្លេងឆ្នោតពីពលរដ្ឋវិញទៅជៀសវាងគាត់យកពេលវេលារបស់គាត់មកធ្វើប្តេផ្ដាសមកសរសេរប្តេផ្ដាសនៅក្នុង Facebook ដែលធ្វើឲ្យប៉ះពាល់ដល់មុខរបររស់ស៊ីរបស់ខ្ញុំហើយការអ្វីដែលគាត់សរសេរបែបនេះមិនមែនប៉ះពាល់តែមុខរបរខ្ញុំទេវាធ្វើឲ្យអ្នករស់ស៊ីដទៃទៀតមានការភ័យខ្លាចព្រួយបារម្ភដូចនេះដែរមិនស្រួលអ្នកដែលធ្លាប់នៅគណៈបកសង្គ្រោះជាតិពីមុនចូលហាងណា
ចោតតាហាងនឹងកន្លែងគាំទ្រចលនាឧទានទៀតគឺចប់ហើយអញ្ចឹងហាងគ្រប់គ្នាប្រហែលជាបិទហើយចា៎បាទអញ្ចឹងកញ្ញាកន្លងមកហ្នឹងបន្ទាប់ពីការដែលមានការបង្ហោះសេតសេខមមិនក្នុង Facebook ហ្នឹងតើមានការធ្លាក់ចុះភ្ញៀវអីគួរឲ្យបារម្ភថាអាចនឹងដល់ឈានដល់ការបិទទ្វារហាងហ្នឹងឬក៏យ៉ាងម៉េចបាទចាយើងបារម្ភដែរយើងខ្ញុំមិនទាន់បានសង្កេតមើលទេក៏ប៉ុន្តែយើងឃើញថានៅកន្លែងហាងនេះខ្ញុំយើងដាច់ទៅព្រឹកពេលរសៀលពេលល្ងាចអត់មានភ្ញៀវទេទី1ដោយសារកន្លែងនេះខ្ញុំហ្នឹងគឺនៅដាច់ពីគេហើយម្ដុំចាស់ល្វែងហ្នឹងគឺទៅតែយើងឆ្លាស់មកលក់មុនគេអញ្ចឹងហើយយើងមិនអាចសន្និដ្ឋានយ៉ាងម៉េចទេប៉ុន្តែគ្រាន់តែថានៅថ្ងៃនេះយើងរៀងស្ងាត់ដែរឃើញអ្នកខ្លះគាត់អត់ហ៊ានអង្គុយញ៉ាំឯងគាត់ច្រកអីអញ្ចឹងទៅប៉ុន្តែខ្ញុំសូមទទូចឲ្យលោកតាលោកយាយអ៊ំពូមីងបងប្អូនទាំងអស់ចាជួយលើកទឹកចិត្តដល់យើងខ្ញុំក្នុងនាមជាពលរដ្ឋខ្មែរជាអ្នកបកប្រែរបររោគីដោយសុចរិតផងថាជួយគ្រប់គ្រងនៅអ្វីណាដែលយើងរងមុខរបររោគីសុចរិតតែយើងមិនគ្រប់គ្រងនៅគំនិតសុចរិតនៅការរោគីណាដែលសុចរិតទេអញ្ចឹងសូមឲ្យជួយគ្រប់គ្រងនិងលើកទឹកចិត្តដល់ខ្ញុំផងដើម្បីឲ្យខ្ញុំលក់ដាច់ទទួលបានប្រាក់ចំណូលសមរម្យដើម្បីខ្ញុំមានថវិកាចិញ្ចឹមម្ដាយចិញ្ចឹមគ្រួសាររបស់យើងខ្ញុំក្នុងនាមជាពលរដ្ឋសាមញ្ញម្នាក់បាទប៉ុន្តែមកដល់ឥឡូវហ្នឹងមានការផ្លាស់ប្ដូរចំហនយោបាយថាអាចចង់ចូលរួមជាមួយគណៈបកណាឬក៏នៅតែមិនទាន់បញ្ជាក់បានដោយក្រោយពីការរំលាយចោលគណៈបកសង្គ្រោះជាតិហ្នឹងបាទតែសម្រាប់ខ្ញុំអត់មានបំណងសូម្បីតែការគិតទៅចូលរួមជាមួយគណៈបកណាគឺអត់ទាល់តែសោះបើគណៈបកសង្គ្រោះជាតិមិនមានឡើងវិញទេខ្ញុំនឹងរងទីជាពលរដ្ឋធម្មតានឹងពង្រឹងសេដ្ឋកិច្ចរបស់ខ្ញុំហើយខ្ញុំមិនទៅចូលរួមជាមួយគណៈបកណាដតីទេពីព្រោះខ្ញុំយល់ឃើញថាទោះបីចូលរួមជាមួយគណៈបកណាក៏មិនអាចឲ្យឈ្នះគេបានដែរពីព្រោះគណៈបកសង្គ្រោះជាតិទទួលបាន55អាសនៈនៅក្នុងរដ្ឋសភាទទួលបានសមាជិកក្រុមប្រឹក្សាស្រុកក្រុងខេត្តទទួលបានក្រុមប្រឹក្សាឃុំសង្កាត់មេឃុំចៅសង្កាត់រហូតដល់5000អ្នកជាងត្រូវបានគេរំលាយចូលបើទៅចូលគណៈបកផ្សេងកោវេកកោឆ្នាំមិនដឹងអាណានៃអីផងហើយតែសង្ឃឹមអីអញ្ចឹងបើគណៈបកសង្គ្រោះជាតិរួមឡើងវិញខ្ញុំនឹងចូលរួមក្នុងនយោបាយវិញប៉ុន្តែបើគ្មានគណៈបកសង្គ្រោះជាតិទេខ្ញុំនឹងប្រកបមុខរបររស់ជាធម្មតាហើយដើម្បីទទួលប្រាក់កម្រៃចិញ្ចឹមម្ដាយខ្ញុំរឿងខ្ញុំចូលគណៈបកផ្សេងគឺដាច់ខាតមិនចូលបាទអរគុណកញ្ញាដែលបានផ្ដល់បទសម្ភាសជាមួយនឹង VOA បាទសូមជម្រាបលាបាទអរគុណកញ្ញាបាទចាអរគុណបងអរគុណលោកអ្នកនាងតើបតបានស្ដាប់បទសម្ភាសរវាងលោកហរស្មីនៃ VOA ជាមួយអតីតចៅសង្កាត់អូចាកញ្ញាស៊ីនច័ន្ទពៅរ៉ូសេតអំពីការដែលកញ្ញាទទូចសុំឲ្យមន្ត្រីជាន់ខ្ពស់គណៈបកកាន់អំណាចឈប់រំខានការរកស៊ីហើយបានការពារចំហមិនចូលរួមគណៈបកនយោបាយផ្សេងលោកអ្នកនាងអាចស្ដាប់បទសម្ភាសនេះឡើងវិញបានដោយចូលទៅកាន់គេហទំព័រ VOA ដែលមានអាសយដ្ឋាន khmer.voanews.com អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះអ្នកស្រីស៊ូពេជ្រចិន្តានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញអ្នកស្រីពេជ្រចិន្តាអគនអ្នកនាងកិច្ចហៀងមូលនិធិកុមាររបស់អង្គការសហប្រជាជាតិកំពុងអំពាវនាវរកថវិកាចំនួន3600លានដុល្លារដើម្បីជួយសង្គ្រោះមនុស្សចំនួន82លាននាក់ដែលក្នុងនោះមានកុមារចំនួន48លាននាក់ដែលរងគ្រោះដោយសារសង្គ្រាមគ្រោះធម្មជាតិនិងគ្រោះមហន្តរាយផ្សេងៗទៀតមូលនិធិកុមាររបស់អង្គការសហប្រជាជាតិថ្លែងថាថវិកាចំនួន 84% នឹងយកទៅជួយជាជំនួយមនុស្សធម៌ដោយសារសង្គ្រាមថវិកា 1,000 លានដុល្លារនឹងយកទៅជួយជនភៀសខ្លួនសេរីចំនួន 5,500 នាក់ដែលចំនួនពាក់កណ្ដាលនៃពួកគេគឺជាកុមារនៅតាមប្រទេសជិតខាងជនរងគ្រោះដែលនឹងទទួលបានជំនួយទាំងនោះរួមមានជនរងគ្រោះនៅក្នុងប្រទេសយេម៉ែនស៊ូដង់ខាងត្បូងសូម៉ាលីកុងហ្គោអ៊ីរ៉ាក់និងនីជេរីយ៉ាអនុប្រធានអង្គការ UNICEF លោកអូម៉ាអាប់ឌីថ្លែងថាកុមាររងគ្រោះដោយសារសង្គ្រាមនិងគ្រោះមហន្តរាយផ្សេងផ្សេងទៀតគឺជាជនងាយរងគ្រោះដល់អាយុជីវិតVOA
សប្តាហ៍មុននាយករដ្ឋមន្ត្រីចក្រភពអង់គ្លេសលោកស្រីធីរេសាមេបានទទួលការកោតសរសើរពីសំណាក់ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនៅឯវេទិកាសេដ្ឋកិច្ចពិភពលោកដែលបានធ្វើឡើងនៅក្នុងទីក្រុង Davos ប្រទេសស្វីសលោកដូណាល់ត្រាំបានថ្លែងថាលោកស្រីបានបំពេញការងារបានល្អនិងបានប្រាជ្ញាថានឹងជួយជំរុញកិច្ចព្រមព្រៀងពាណិជ្ជកម្មដើម្បីជួយទប់ទល់នឹងការធ្លាក់ចុះនៃសេដ្ឋកិច្ចចក្រភពអង់គ្លេសដែលអាចកើតឡើងដោយសារការចាកចេញរបស់អង់គ្លេសពីសហភាពអឺរ៉ុបនោះក៏ប៉ុន្តែនៅក្នុងសប្តាហ៍នេះការកានឡើងនៃភាពបែកបាក់ក្នុងចំណោមសមាជិកគណៈរដ្ឋមន្ត្រីរបស់លោកស្រីព្រមទាំងការដឹកនាំរបស់លោកស្រីបានរងការរិះគន់ពីគណៈបករបស់លោកស្រីដែលពួកគេបានរិះគន់ថាលោកស្រីធ្វើការមិនបានល្អនិងចោទប្រកាន់ការគ្រប់គ្រងរបស់លោកស្រីថាមានភាពយឺតយ៉ាវប្រៀបដូចជាសត្វអណ្ដើកនៅស្របពេលដែលមានភាពតានតឹងផ្នែកពាណិជ្ជកម្មកំពុងកើនឡើងរវាងសហរដ្ឋអាមេរិកនិងចិននោះមានការព្រួយបារម្ភកើតឡើងក្នុងចំណោមក្រុមហ៊ុនបរទេសនៅក្នុងប្រទេសចិនថាសង្គ្រាមពាណិជ្ជកម្មដែលអាចនឹងកើតឡើងរវាងប្រទេសទាំងពីរអាចនឹងមានផលប៉ះពាល់ដល់អាជីវកម្មរបស់ពួកគេលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានបង្កើនសម្ពាធពាណិជ្ជកម្មលើប្រទេសចិនហើយមន្ត្រីជាន់ខ្ពស់របស់សេតវិមានបានថ្លែងថាមេដឹកនាំសហរដ្ឋអាមេរិកនឹងបញ្ជាក់ពីការធ្វើពាណិជ្ជកម្មដោយយុត្តិធម៌នៅក្នុងសន្ទរកថាស្ដីពីស្ថានភាពសហព័ន្ធនៅយប់ថ្ងៃអង្គារលោកត្រាំបានដាក់ចេញរួចមកហើយនៅអ្វីដែលគេអាចត្រូវគេជឿថាជាការបើកការប្រកួតប្រជែងក្នុងវិស័យពាណិជ្ជកម្មដែលនាពេលថ្មីៗនេះបានបន្ថែមពន្ធលើការនាំចូលបន្ទះសូឡានិងម៉ាស៊ីនបោកខោអាវវិធានការបន្ថែមលើវិស័យពាណិជ្ជកម្មនឹងត្រូវប្រកាសឡើងក្នុងពេលឆាប់ៗនេះលោក William Zaret ប្រធានសភាពាណិជ្ជកម្មអាមេរិកនៅក្នុងប្រទេសចិនបានថ្លែងថាប្រសិនបើការនេះនៅតែបន្តទៅមុខទៀតនោះក្រុមមន្ត្រីរបស់ប្រទេសចិនបានប្រាប់ខ្ញុំថានឹងមានការសងសឹកត្រឡប់ទៅវិញកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmae.voanews.com